ក៏សូមក្រាបថ្វាយបង្គំដល់សម្តេចក្រុមព្រះនរោត្តមរណរិទ្ធដែលទ្រង់ផ្ដល់កិត្តិយសដល់វិទ្យុអាស៊ីសេរីទ្រង់យាងមកដល់បន្ទប់ផ្សាយរបស់យើងនៅក្រុងភ្នំពេញតែម្ដងសម្តេចមកដល់ពេលនេះប្រជារាស្ត្រខ្មែរទាំងមូលបានជ្រាបហើយអំពីការប្រកាសរបស់ព្រះអង្គថានឹងយាងចូលមកធ្វើជាព្រះប្រធានរបស់គណៈបព្វហ៊ុនស៊ីនពេជ្រនេះវិញហើយសំណួរដែលទូលបង្គំទទួលបានច្រើនណាស់តាមរយៈ Facebook តាមរយៈសារអេឡិចត្រូនិក email អីជាដើមគេឆ្ងល់ថានៅពេលដែលព្រះអង្គយាងមកធ្វើជាព្រះប្រធានគណៈបព្វហ៊ុនស៊ីនពេជ្រនេះវិញតើអ្វីទៅជាយុទ្ធសាស្ត្រដើម្បីឲ្យព្រះអង្គបានស្ដារមុខមាត់គណៈបព្វហ៊ុនស៊ីនពេជ្រដែលធ្លាប់តែឈ្នះឆ្នោតដាច់បន្ទាប់មកទៀតឥឡូវនឹងរកតែសំលេងមួយមិនបានផងកាលពីបោះឆ្នោតថ្មីថ្មីនេះជាបន្ទុកធ្ងន់ណាស់សម្រាប់ព្រះអង្គតើអ្វីទៅជាយុទ្ធសាស្ត្រព្រះអង្គសូមយាងអរគុណណាស់ជាបឋមខ្ញុំសូមថ្លែងជូននូវសេចក្តីអំណរអរគុណដល់ស្មោះចំពោះលោកជនច័ន្ទបុត្រដែលជាលើកទី2ទី2បងបានមកធ្វើបទសម្ភាសតោះជាមួយខ្លួនខ្ញុំហើយឆ្លៀតឱកាសនេះដែរអរគុណដល់Radio Free Asia ហើយបានអញ្ជើញខ្ញុំមកហើយសូមឆ្លៀតឱកាសនេះផងដែរសូមជូនពរឆ្នាំថ្មីអរគុណបងឆ្នាំសកលមែនជូនចំពោះលោកក៏ប៉ុន្តែជូនចំពោះបងប្អូនអ្នកស្ដាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងនៅរាត្រីនេះយុទ្ធសាស្ត្រធំបំផុតរបស់ខ្ញុំទី1ខ្ញុំមើលឃើញថាហើយសំទុះដោយលោកមានប្រសាសន៍អំបាញ់មិញនេះគណៈបព្វហ៊ុនស៊ីនពេជ្រដែលជាស្នាប្រហ័សតលរបស់សម្ដេចតាទួតជាទីសក្ការៈនៃយើងជាទីសោកស្ដាយបំផុតនៃយើងនេះបានទទួលលទ្ធផលសូមនៅក្នុងពេលបោះឆ្នោតសកលកន្លងទៅនេះចាប់ពី58អាសនៈលើ120យើងបានទទួលរួចទៅ43អាសនៈ26អាសនៈ2អាសនៈសូន្យសូន្យទៅម្ដងសូន្យទៅម្ដង1 2យុទ្ធសាស្ត្រធំបំផុតគឺការប្រម៉ែប្រមូលអ្នករាជានិយមអ្នកសិហនុនិយមពិតប្រាកដនៅក្នុងព្រះរាជណាចក្រកម្ពុជាអ្នកខ្លះបានទាំងទៅដោយសារបញ្ហាអត់ទៅនេះហើយបញ្ហាបែកបាក់គ្នាលក្ខនឹងលក្ខក៏សុកចិត្តទៅទទួលទានសម្លអំពិលលោកធៀបឲ្យស្អីទៅសម្លអំពិលនេះក៏ប៉ុន្តែជាងនេះទៅទៀតដោយសារការបែកបាក់គ្នានឹងហើយយើងពុំមានលទ្ធភាពធ្វើអ្វីតាមព្រះរាជបន្ទូលនៃសម្ដេចតាទួតនាថ្ងៃទី30ខែតុលាឆ្នាំ2011ព្រះអង្គអំពាវនាវចុងក្រោយបង្អស់ចុងក្រោយបង្អស់ឲ្យព្រះអង្គក្រោយពីនឹងមកព្រះអង្គគង់ស្ងៀមចេះតែញញឹមរហូតសុំឲ្យលួងប៉ុន្តែលោកមានព្រះរាជឱកាសថាលួងលោកចេះតតមកខ្ញុំអង្គុយជិតលោកជំទាវហេងសំរិទ្ធនៅពេលនោះហើយលោកប្រុសបរិជិទាននៅជាភាសាបារាំងមួយថាលីញុងហ្វេឡាហ្វុសមានន័យថាការរួបរวมគ្នាជាកម្លាំងហើយលោកមានបរិជិទ្ធអង្គការថាមានតែការប្រម៉ែប្រមូលអ្នករាជានិយមហើយលោកមិនថាសេអនុនិយមទេព្រោះលោកព្រះអង្គឯងអ្នករាជានិយមជាកម្លាំងនយោបាយជាតិបោកនឹងកម្លាំងជាតិមួយទៀតមួយលោកងាកមកលោកឃើញ CPP ហើយនឹងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនរួមជាកម្លាំងដើម្បីនឹងដោះស្រាយបញ្ហាជាតិហើយនៅក្នុងចំណោមបញ្ហាជាតិរបស់ព្រះអង្គនេះលោកបានមានព្រះរាជឱកាសខ្លួនលោកព្រះអង្គលោកថាភាពក្រីក្រនៃប្រជាពលរដ្ឋខ្មែរមិនខ្ញុំដាក់ថាមិនមែនលោកចន្ទបុត្រអ្នកថាមិនមែនអ្នកណារដ្ឋាភិបាលគឺសម្ដេចតាលោកមានព្រះរាជបន្ទូលទទួលស្គាល់ថាមានភាពក្រីក្រនៃបរិយាកាសខ្មែរ14លានអ្នកយើងចិញ្ចឹមអត់បានទេលោកយល់ថាមានតែ
ក្នុងឋានៈព្រះអង្គជាព្រះរាជបិតាឯករាជ្យព្រះរាជបិតាបូរណភាពទឹកដីព្រះរាជបិតាឯកភាពជាតិខ្មែរកុំភ្លេចលោកយល់ថាមានតែការរួមរំគ្នាទេណែចំណុចហ្នឹងដែលជាចំណុចជាយុទ្ធសាស្ត្រធំតែមួយគត់ក្រោយពីខ្ញុំនរោត្តមរន្ទរិទ្ធព្រះរាជបុត្រលួងផងព្រះរាជបុត្របបិតាផងបាននាំមកវិញជាមួយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅរបបរាជានិយមអាស្រ័យធម្មនុញ្ញបានដឹកនាំគណៈបក្សហ៊ុនស៊ិនប៉ិចតាំងពីឆ្នាំ1991ទទួលបានជោគជ័យលោកមានប្រសាសន៍ថាកឹកកក្រែងមួយវាកឹកកក្រែងវិញប្រហែលជាមិនអញ្ចឹងទេប៉ុន្តែវាត្រឹមតែ58មិនគ្រប់ទេចំណុចអស់ទៅនេះបាននាំឲ្យខ្ញុំសម្រេចចិត្តវិលត្រឡប់មកកាន់ឆាកនយោបាយហើយចូលមកនៅក្នុងក្របខ័ណ្ឌគណៈបក្សហ៊ុនស៊ិនប៉ិចដើម្បីបញ្ចប់ឲ្យសង្ឃឹមហ្នឹងសង្ឃឹមម្ដងរួចទៅហើយសង្ឃឹមនេះសង្ឃឹមមែនតើហើយលោកឯកឧត្តមយកមន្ត្រីក៏គាត់បានមានប្រសាសន៍តែម្ដងនេះមែនតើសង្ឃឹមថាគណៈបរាជានិយមចាប់ពីថ្ងៃនេះតទៅមានតែមួយគត់អរគុណព្រះអង្គព្រះអង្គមានបន្ទូលថាដែលហេតុថាមានសមាជិកមួយចំនួនចេញទៅបរិភោគសម្លមួយជុំ7ព្រះអង្គមានគោលបំណងចង់រួបរួមចង់ទាញពួកអ្នកទៅកំពុងតែឆ្ងាញ់មាត់នឹងមជូ7ហ្នឹងតើព្រះអង្គមានសម្លអីថ្មីសម្រាប់តេទៀងចិត្តពួកគាត់ដើម្បីចូលមករួបរួមវិញខ្ញុំសូមជម្រាបដែលឆ្ងាញ់ជាងមជូ7ខ្ញុំសូមជម្រាបជាអ្នកនយោបាយយើងជាអ្នកនយោបាយក្តីមិនជានយោបាយក្តីបើយើងមិនឲ្យគេភ្លក់សម្លមជូ7មិនគេដឹងថាអាហ្នឹងវាជូរចត់មកហើយយើងឲ្យគេភ្លក់ទៅគេភ្លក់ហើយហើយគេអ្នកសម្រេចចិត្តប៉ុន្តែខ្ញុំមិនឆ្លើយរឿងហ្នឹងទេខ្ញុំសុំឆ្លើយថាមូលដ្ឋានអ្នករាជានិយមអ្នកសេហនុនិយមនៅមានដល់ដែរពេលដែលក្រសួងមហាផ្ទៃលោកត្រូវការផ្តិតនាមាដៃ9000ខ្ញុំក្នុងរយៈពេលមិនដល់មួយអាទិត្យផងខ្ញុំប្រមូលបាន7425នេះបានញ៉ាំងឲ្យឃើញថាមូលដ្ឋានអ្នករាជានិយមអ្នកសេអនុនិយមនៅនឹងវានៅនឹងហើយមានអ្នកខ្លះបានទៅភ្លក់សឡំជូ7មែនប៉ុន្តែភ្លក់ទៅបែបវាជូរជ្រុលមើលទៅទី2ជាងអស់រយៈពេលតែ6ទៅ9ខែយើងរៀបបានរចនាសម្ព័ន្ធខេត្តស្រុកឃុំនិងភូមិបើយើងគ្មានមូលដ្ឋានទីយើងពុំមានលទ្ធភាពនឹងរៀបចំទេដូច្នេះអ្វីមួយដែលខ្ញុំត្រូវធ្វើមិនត្រឹមតែប្រម៉ែប្រមូលអ្នករាជានិយមទេត្រូវឲ្យគាត់អ្នកទាំងអស់គ្នានឹងមានជំនឿឡើងវិញក្នុងឋានៈលោកជាអ្នករាជានិយមអ្នកសេនានិយមចំពោះគណៈបកហ៊ុនស៊ីប៉ិចដែលបង្កើតដោយសម្ដេចតាសម្ដេចតាទួតប្រសូតចេញមកពីចលនាស្នេហាជាតិចលនាតស៊ូរំដោះប្រទេសជាតិមាតុភូមិនេះឲ្យคลายទៅជាកម្លាំងរបស់ជាតិឡើងវិញហើយរួមគ្នាដោះស្រាយបញ្ហាជាតិខ្ញុំប្រហែលជាបងប្អូនទាំងអស់នេះលោកនឹងសួរខ្ញុំថាបញ្ហាជាតិមានស្អីខ្លះទិសដៅនៅពេលដែលព្រះអង្គបានបង្រួបបង្រួមឧបមាថាព្រះអង្គបានបង្រួបបង្រួមតាក់ទាញសមាជិកគណៈបក្សហ៊ុនស៊ិនប៉ិចសមាជិកគណៈបរិជានិយមដែលបែកបាក់នឹងហើយបានមកបង្កើតជាគណៈបកនយោបាយហើយតើទិសដៅសំខាន់របស់ព្រះអង្គដែលចូលមកដឹកនាំនេះវិញតើព្រះអង្គចង់បានអីដែរដើម្បីដែលព្រះអង្គហក់ចូលមកក្នុងវេទិកានយោបាយពេលនេះវិញខ្ញុំបានពន្យល់រួចហើយអ្នកខ្លះចោទខ្ញុំថាយីព្រះអង្គមកបំបីសម្ដែងអ្នករាជានិយមទៀតហើយអូអ្នកប្រជាធិបតេយ្យទៀតហើយប្រហែលជាមានអ្នកណានៅពីក្រោយហើយបានជាព្រះអង្គត្រឡប់ចូលមកវិញទៀតខ្ញុំសូមឆ្លើយចំពោះការចោទប្រកាន់នេះមុនគេបងអស់ខ្ញុំអត់មានទិសដៅទៅបំបែកសម្លេងអ្នកណាទេលោកអើយចុះទិសដៅសំខាន់ស្អីដែរបងចុះសិនទី1ធំបំផុតទិសដៅសំខាន់បំផុតគឺប្រម៉ែប្រមូលអ្នករាជានិយមសេអនុយយំឲ្យខ្លាយទៅជាកម្លាំងជាតិពិតប្រកប
នៅក្នុងក្របខ័ណ្ឌគណៈបរាជានិយមមួយគត់គឺគណៈបកហ៊ុនស៊ីផៃមិនមែន2គណៈបកសង្គមរាជរាជាធិបតីទេមិនមែន3គណៈបកណាទៀតទេតែមួយគត់ខ្ញុំយល់ថាដូចឪពុកខ្ញុំចឹងមានតែការរួបរមនៃកម្លាំងអ្នករាជានិយមសែនឧត្តមឲ្យខ្លាយទៅជាកម្លាំងជាតិតែមួយគត់នេះទេដែលយើងមានលទ្ធភាពដោះស្រាយបញ្ហាជាតិធំណាស់ធំណាស់លោកធំជាងស្អីទាំងអស់រួចដល់រួចពីនឹងទៅបានយើងគិតថាបញ្ហាជាតិមានអីខ្លះកខកខងោដែលយើងពុំមានលទ្ធភាពនឹងដោះស្រាយតាំងពីឆ្នាំ1958មកដល់ពេលដែលខ្ញុំលាលែងឬក៏គេទម្លាក់ខ្ញុំពីឆ្នាំ1997អញ្ចឹងព្រះអង្គចង់មានន័យថាការដឹកនាំរបស់រដ្ឋាភិបាលលោកហ៊ុនសែននឹងមិនបានដោះស្រាយបញ្ហាជាតិអីទេមកដល់ពេលនេះខ្ញុំសូមជម្រាបតែខ្លីទេខ្ញុំគ្មានសូមការអនុញ្ញាតមិនចោតប្រកាន់ទៅលើរដ្ឋាភិបាលណាទេប៉ុន្តែខ្ញុំគាត់អាចសូមសួរមួយយ៉ាងខ្លីបំផុតស្រុកខ្មែរមានណាលោកណាមែនក្រទេណាស្រុកខ្មែរមានប៉ុណ្ណឹងចិញ្ចឹមមនុស្ស14លានម្នាក់អត់បានខ្ញុំសូមសួរប៉ុណ្ណឹងខ្ញុំសង្ឃឹមអ្នកផ្ទុយទៅព្រះអង្គដែលសួរនឹងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរពីព្រោះថាគាត់ទៅពីម្សិលមិញនឹងឆ្លើយថាមិនមានសម្រាប់លុយសម្រាប់ចិញ្ចឹមនោះទេហើយគាត់ថាបើសិនជាគណៈបកសង្គ្រោះជាតិឬអ្វីដែលគណៈបកសង្គ្រោះជាតិសន្យានឹងទុកពេលតែ6ខែទេនឹងលាយខ្ញុំសូមជម្រាបខ្ញុំបានតាក់ទងសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ិនខ្ញុំមិនដែលមានគំនិតឲ្យលោកយាយលោកតាអ្នកចាស់ចាស់មួយខែឬមក40ដុល្លារអីយ៉ាងម៉េចទេអ្វីមួយដែលយើងត្រូវដោះស្រាយហើយខ្ញុំបាននិយាយជាមួយលោកហើយលោកក៏យល់ដែរថាយើងត្រូវតែដោះស្រាយបញ្ហានេះបញ្ហាភាពក្រីក្រធំណាគួយលោកស្មានថាយើងលោកកាក់ខែច្រើនណាប៉ុន្តែអ្នកឯទៀតយក40ដុល្លារក្នុងមួយខែហ្នឹងគ្រប់គ្រាន់ណាត្រូវតែដោះស្រាយបញ្ហាសុខភាពបញ្ហាទឹកស្អាតភ្លើងមានហើយប៉ុន្តែប្រមាណភាគរយនៃខ្មែរមានបញ្ហាទំនិញឡើងថ្លៃអត់ឈប់បញ្ហាដីធ្លីព្រះអង្គហើយអ្នកមានយកដីអ្នកក្រឈប់ទៅច្បាប់មានច្បាប់កំពូលរឿងដីធ្លីធានាដោយរដ្ឋធម្មនុញ្ញនៃខ្មែររួចមកច្បាប់មួយទៀតគេហៅថាច្បាប់ភូមិបាលខ្ញុំនៅនឹងយើងមានឧបករណ៍ច្បាប់គ្រប់គ្រាន់ដើម្បីនឹងដោះស្រាយបញ្ហាអស់ទាំងនេះខ្ញុំសូមលោកចន្ទពុទ្ធនរោត្តមរាជជូនកូនទៅរៀនសាលាបារាំងរាល់ព្រឹកទៅទទួលអ្នកឃើញបងប្អូនខ្មែរនេះមីកូនទៅចាំពេទ្យស្វីសកន្ធបុផាវាអត់សមរម្យវាមិនសមវាមិនសមរម្យវិញអញ្ចឹងហាលភ្លៀងហាលខ្ចល់ពួកសួរទៅថាពីពួកគេឲ្យឋានំទៅទេមិនមែនរឿងឲ្យឋានំទៅទេទេរឿងលទ្ធភាពនៃប្រទេសដើម្បីនឹងផ្ដល់នៅអង្គក៏ប៉ុន្តែព្រះអង្គធ្លាប់មានឱកាសម្ដងហើយនៅពេលដែលបោះឆ្នោតឆ្នាំ1993ហើយពេលនោះក៏ព្រះអង្គមិនបានសម្រេចអីដែរទូលបង្គំចង់សួរបែបនេះជំនួសឲ្យការហក់ចូលមកក្នុងឆាកនយោបាយវិញដែលព្រះអង្គធ្លាប់ចូលរួមហើយហើយមិនបានសម្រេចការងារធំដុំនោះហើយក្នុងឥឡូវនេះព្រះអង្គមានតួនាទីជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រហើយមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីផងទូលបង្គំចង់សួរថាហេតុអីក៏មិនប្រើប្រាស់តួនាទីនេះជាប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រដើម្បីពង្រឹងស្ថាប័នព្រះមហាក្សត្រហើយងាកមកកិច្ចការសង្គមឧទាហរណ៍ថាមានជាកិច្ចការគណៈកម្មការគ្រោះមហន្តរាយកាកបាទកំហុសមួយជាដើមដើម្បីពង្រឹងបែបនឹងទៅវិញទៅខែមានប្រជាជាងខ្ញុំសូមឆ្លើយជាការពិតនៅឆ្នាំ1993គណៈបព្វហ៊ុនស៊ីងពេជ្រដឹកនាំដោយខ្ញុំបានទទួលជ័យជំនះមែនក៏ប៉ុន្តែពុំបានបំពេញតួនាទីរបស់ខ្លួនព
ោះពេលវាខ្លីពេកខ្ញុំសូមរំលឹកជូននេះបងប្អូនណែទួងជាតិសប្តាហ៍ថ្ងៃនេះនោះនោះនោះនៅចិត្តហ្នឹងគឺខ្ញុំណែនាំមកបើវចនាជាតិសាសនាព្រះមហាក្សត្ររបបរាជានិយមអាស្រ័យធម្មនុញ្ញខ្ញុំណែនាំមកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋនៅក្នុងក្របខ័ណ្ឌរដ្ឋធម្មនុញ្ញឆ្នាំ1993រដ្ឋធម្មនុញ្ញបានចែងច្បាស់អំពីអំណាចនៃព្រះមហាក្សត្រជាមួយគ្នានឹងបាយនរោត្តមរណរដ្ឋសូមអភ័យទោសលោកចន្ទរបត្តិអស់តែរយៈពេលតែ2ឆ្នាំប្រមាណខែបានបង្កើតដោយក្រសួងមានសារៈសំខាន់មួយក្រសួងអភិវឌ្ឍជនបទដោយសារឃើញរិះក្រនឹងហើយប៉ិនគ្មានអ្នកណាគេជួយឲ្យខ្ញុំអនុវត្តឲ្យបានទេគ្រប់គ្រាន់ទេក្រសួងអភិវឌ្ឍជនបទនិយាយអំពីទឹកស្អាតនិយាយអំពីផ្លូវថ្នល់ឡាក់ឡាក់ក្រសួងកិច្ចការនារីពីព្រោះឃើញក្នុងចំនួនពលពតនារី 70% នៃប្រជាពលរដ្ឋខ្មែរគេស្លាប់ប្រុសចាល់អស់ក្រសួងទី3ទៀតបរិស្ថានអ្នកទំនឹងរវល់ទេបរិស្ថានកាលពីចំនួនឪពុកខ្ញុំប្រៃឈើតំណាងឲ្យ 73% នៃផ្ទៃដីឥឡូវបានតែ 20% ច្រើនណាស់ទៅហើយគេថាកាប់ដើមឈើខ្ញុំថាកាប់អស់មែនអស់ប្រៃលីងនៅសល់ប្រៃសមួយដែររួចពីនឹងទៀតអា CDC ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានេះនរោត្តមរណទៅទៀតអា one stop service នេះដើម្បីនឹងទាញអ្នកមកវិនិយោគស្រុកខ្មែរនៅរដ្ឋបាលរដ្ឋទៀតរួចទៅការបង្កើតចុងក្រោយរបស់នៃក្រសួងកាងារនៅមុខខ្ញុំនឹងមានអតីតរដ្ឋមន្ត្រីក្រសួងកាងារពីព្រោះបញ្ហាកាងារជូនដល់ប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋក្រីក្រតាមជនបទយុវជនយុវនារីជាចំណុចមួយធំណាស់ហើយខ្ញុំសូមចុងក្រោយបងនេះចុងក្រោយសូមលោកជនចន្ទបុត្រកុំបារម្ភខ្ញុំទៀមទាហើយទៀមទាទៀតទៀមទាហើយទៀមទាទៀតខ្ញុំរដ្ឋមន្ត្រីនេះឲ្យមានការបង្កើតនៅក្រសួងអន្តោប្រវេសន៍មួយច្បាប់មានហើយខ្ញុំជាប្រធានក៏ប៉ុន្តែដាក់ត្រឹមតែនយោបាយកថាមិនសមរម្យទេខ្ញុំសុំឲ្យសុំជាតិប៉ុនគ្នាណាគេឲ្យខ្ញុំទេបង្កើតនៅក្រសួងអន្តោប្រវេសន៍ដើម្បីគ្រប់គ្រងបញ្ហាដែលប្រជានរាស្ត្រខ្មែរលោកចង់ឃើញដោះស្រាយបញ្ហាជនអន្តោប្រវេសន៍នេះដូច្នេះបោះឆ្នោតឲ្យខ្ញុំមកមើលមើលតើនរោត្តមរណរិទ្ធប៉ុន្តែកុំណាដូចរ៉ាឌីយ៉ូអរស៊ីសេរីនិយាយថាពីកអីយកទៅធ្វើអីពីកអីនោះចេះតែយកឲ្យប្រជាពលរដ្ឋលោកសម្រេចថាពីកអីក៏ប៉ុន្តែមិនមែនពីអសនៈទេដែលខ្ញុំមានលទ្ធភាពនឹងដោះស្រាយបញ្ហាដែលខ្ញុំលើកនេះហើយខ្ញុំនរោត្តមរណរិទ្ធសំទោសណាលោកណាមិនគួរនិយាយទេនិយាយពីខ្លួនឯងវាពិបាកបន្តិចក៏ប៉ុន្តែខ្ញុំត្រូវតែជំរំលឹកជូនបងប្អូនអ្នកស្ដាប់ចុងក្រោយបងអស់លោកសួរខ្ញុំថាយីឧត្តមក្រុមប្រឹក្សាប្រធានឧត្តមក្រុមប្រឹក្សាមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីមិនមិនធ្វើសូមជំរាបលើកដៃសំពះក្នុងឋានៈខ្ញុំជាប្រធានក្នុងឋានៈខ្ញុំជាឧត្តមក្រុមប្រឹក្សាអមព្រះមហាក្សត្រខ្ញុំឃើញទួលនីតិខ្ញុំវាមានដូចតទៅនេះបើលួងមិនហៅអត់ហ៊ានទៅទេលួងលោកមិនហៅមិនមែនទៅធ្វើច្រែតច្រែតអីថាលួងត្រូវធ្វើនេះលួងត្រូវធ្វើនោះសូមអភ័យទោសមិនជាដាច់ខាតបើលោកមិនហៅយើងឈៀសមកយើងទៅហ៊ានមិនអញ្ចឹងលោកណាបានក្រែងប្រធានជាតំណែងជាប្រធានក្រុមប្រឹក្សានឹងក្រែងជួយផ្ដល់យោបល់ដល់ព្រះមហាក្សត្រយល់ហើយប៉ុនបើលួងលោកមិនសួរឲ្យលោកផ្ដល់យោបល់ឲ្យលោកណាហ៊ានអ្នកណាហ៊ានខ្ញុំទេមានអ្នកខ្លះហ៊ានអ្នកខ្លះគេមិនហ៊ានប៉ុន្តែខ្ញុំនៅក្នុងចំណោមមនុស្សដែលយល់ថាខ្លួនជាទីប្រឹក្សារបស់ព្រះករុណាបើលោកមិនហៅមកសួរអត់ហ៊ានទេព្រះអង្គហើយព្រះអង្គនៅក្នុងទួលនីតិជាប្រធានក្រុមប្រឹក្សាព្រះមហាក្សត្រហើយទន្ទឹមនឹងព្រះអង្គក៏នៅតែត
ាក់ទងជួបប្រលោកក្នុងឆាកនយោបាយដែរមានជាប្រធានរបស់គណៈបកនរោត្តមរណរិទ្ធបន្ទាប់មកទៀតក៏ជាប្រធានគណៈបះរាជរាជាធិបតីឯជាដើមមានន័យថាព្រះអង្គនៅតែតាមដានសភាពការនយោបាយសភាពសង្គមនៃកម្ពុជាដដែលបងអរគុណណាស់នរោត្តមរណរិទ្ធមិនសូវខុសពីសម្តេចតាសម្តេចតាទូទេលើសម្តេចយាងទៅបាត់ហើយព្រះអង្គហើយលោកបង្រៀនឲ្យខ្ញុំកើតមកជាបុត្របំរើប្រទេសកម្ពុជាតាំងពីឆ្នាំ1972-73រួចទៅមកដល់83ក្នុង81ក្នុងការបង្កើតគណៈបកហ៊ុនស៊ីងប៉ិចរបស់ព្រះអង្គលាក់នឹងលាក់មកហើយក្នុងឋានៈជាស្អីក៏ដោយសូមអាណិតមេត្តាយល់រដ្ឋមរណរិទ្ធនៅតែមើលប្រទេសក្រអុយប្រទេសយើងវាមិនត្រូវក្រអញ្ចឹងព្រះអង្គអើយខ្ញុំជំរាបសម្ដេចហើយនំខ្មែរបើចេះធ្វើការវាធំជាងនឹងព្រះអង្គហើយអរគុណបើសិនជាព្រះអង្គនៅតាមដានសភាពការប្រទេសកម្ពុជានៅឡើយទូលបង្គំចង់សួរសំណួរនេះមួយបាវចនាជាតិរបស់យើងគឺជាតិសាសនាព្រះមហាក្សត្រជាដើមព្រះអង្គបែបជ្រាបហើយនៅពេលបច្ចុប្បន្ននេះមានការធ្វើបាបព្រះភិក្ខុសង្ឃវាយសម្រាប់ស្បង់ជីពោចាប់ដាក់គុកចាប់ប្រសាទស្បង់ចឹងទៅឲ្យឈរកាន់ផ្លាកឲ្យថតចឹងទៅដូចជាអក្រិតជនជាដើមតើព្រះអង្គបើព្រះអង្គមិនហ៊ានក្រាបទូលដល់ព្រះមហាក្សត្រទេព្រះអង្គមានដែលបានទៅជែកជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាអំពើនេះមិនអាចទទួលបានទេខ្ញុំជាទូទៅជាទូទៅប្រសង់លោកមានបដាចាស់ប្រគុណណាយើងត្រូវគោរពលោកក៏ប៉ុន្តែខ្ញុំសុំឲ្យរ៉ាឌីយ៉ូ Free Asia ព្រះមេត្តាគិតអំពីអ្នកដែលត្រូវរងគ្រោះដោយសារការគប់ក្របបែកតាំងពីណាពីណីមកពុំទាន់រកឃើញទេអ្នករបួស121អ្នកជាង121អ្នកខ្ញុំទៅចាំពួកខ្ញុំជានាយករដ្ឋមន្ត្រីហើយខ្ញុំសូមរំលឹកអ្នករបួសណាទៅពេទ្យពេទ្យថាមានលុយទេឈាមក៏ខ្លាយសួរថាមានលុយទេខ្ញុំទូរស័ព្ទក្នុងឋានៈខ្ញុំជានាយករដ្ឋមន្ត្រីទី1ជូនទៅឯកឧត្តមជាថានថាឯកឧត្តមខ្ញុំសូមឲ្យទទួលទាំងអស់គ្នាហ្នឹងរួចពីនឹងមកទៀតលាក់នឹងលាក់វាមិនបញ្ចប់ទាំងផ្លូវវែងស្រេងនេះណាលោកណាខ្ញុំយល់ថាបញ្ហារបស់យើងគឺបញ្ហាព្រះមេត្តាធ្វើម៉េចកុំឲ្យអ្នកនយោបាយប្រើនៅប្រជាពលរដ្ឋខ្មែរបង្ហូរឈាមប្រជាពលរដ្ឋខ្មែរជាឧបករណ៍របស់នយោបាយរបស់ខ្លួន1 2ប្រសងកុំហោះវានៅត្រង់តែយើងថ្វាយឲ្យប្រសងបោះឆ្នោតនៅនោះមកបើយើងទុកឲ្យប្រសង់ជាកម្លាំងរបស់ជាតិកម្លាំងអភិក្រិតពីពួកព្រះព្រះរបស់ខ្មែរទាំងអស់គ្នាតែយើងបណ្ដោយឲ្យប្រសង់បោះឆ្នោតហើយមានបញ្ហាហើយកាលពីចំនួនឪពុកខ្ញុំបើខ្ញុំមិនយល់ស្របទេប្រហែលជាប្រសង់ដូចជាពុំបានមានសិទ្ធិបោះឆ្នោតទេព្រោះព្រះអង្គគង់នៅជាអភិក្រិតជាកម្លាំងអភិក្រិតបូកគ្នានឹងកម្លាំងព្រះមហាក្សត្រដែលជាកម្លាំងអភិក្រិតផងដែរអរគុណព្រះអង្គឥឡូវនេះខ្ញុំចង់សូមអញ្ជើញលោកអ្នកស្ដាប់ដើម្បីឲ្យលោកបានដាក់សំណួរបន្តិចបាទសូមអញ្ជើញលោកមាសសវណ្ណមុនគេបាទសូមអញ្ជើញពីខេត្តរតនគិរីបាទបាទឥឡូវនេះមានគេប្រាប់ថាលោកសវណ្ណពីខេត្តរតនគិរីដាច់បាត់ទៅហើយអញ្ចឹងសូមភ្ជាប់ទៅលោកគង់ពីខេត្តតកែវវិញបាទបាទលោកគង់បាទជំរាបសួរបាទជំរាបសួរលោកសុំជឿញដាក់សំណួរបាទសូមប្រើភាសាដោយថ្លៃធូរបំផុតបាទបាទខ្ញុំនិយាយតែវាប្រកាសណាព្រះអង្គខ្ញុំផ្សាយគុំព្រះអង្គវិញថ្ងៃជំរាបសួរលោកគួងជំរាបសួរដោយសេចក្តីនិគលឹកខ្ញុំសុំទូព្រះអង្គវិញថាតែព្រះអង្គកាលពីមុនតែជប់ធ្វើនយោបាយហើយខ្លៃហ៊ុនសែនចាក់ដាក់គុក
ឥឡូវព្រះអង្គបកើគណៈបកអីរាជីនិយមអីរាជនិយមអីមួយលោកព្រះអង្គវិលមកចូលគណៈបកហ៊ុនសំពេចវិញតែព្រះអង្គមិនឃើញថាញាក់ប៊ុនឆៃសម្រាប់ព្រះអង្គចាំចាប់ព្រះអង្គដាក់គុកថាព្រះអង្គលោកនៅស្ពានអានាគណៈកាជួយសវាឬព្រះអង្គចូលបកើគណៈបកហ៊ុនសំពេចនេះព្រះអង្គបានឆាក់បកាពីគណៈបកប្រជាជនមកឬគណៈបកប្រជាជនអោយភ្លើងភៀវមកព្រះអង្គបានព្រះអង្គចូលប្រកាសគណៈបកនេះដើម្បីសំបីចំណែងពីវិជ្ជាសាស្ត្រដែរបងបាទអរគុណលោកគុំបងអរគុណណាស់អ្នកតំណងជាមួយគណៈបកប្រជាជនយ៉ាងម៉េចដែរបានថាវិការមកទេក្នុងការបកកើតជប់សិនជប់សិនជប់សិនចាប់ផ្ដើមឡើងលោកមានប្រសាសន៍លោកគួងអរគុណណាស់ដែលលោកថាបងថាជប់ធនយោបាយខ្លាចគេចាប់ដាក់គុកមិនមែនមូលហេតុនឹងទេមូលហេតុព្រះអង្គលោកខ្លាចគេចាប់សហការីលោកដាក់គុកនោះបានជាខ្ញុំឈប់ធ្វើនយោបាយទៅសួរថាគេចង់បានអីគេឆ្លើយថាគេចង់ឲ្យព្រះអង្គឈប់ធ្វើនយោបាយខ្ញុំថាចឹងប្រាប់គេឬខ្ញុំឈប់ហើយកុំឲ្យតែសហការីមានឯកឧត្តមឈឹមសៀលេងឯកឧត្តមអានន្តលក្ខនឹងលក្ខកុំឲ្យជាប់គុកមិនមែនខ្ញុំខ្លាចទី2លោកហើយជ្រាបថាលោកលើកអំពីរឿងទីស្នាក់ការឯណាជួយចង្វាយណាខ្ញុំសូមជម្រាបថាគេប្តឹងខ្ញុំដាក់គុកហើយកាត់ទោស18ខែហើយអ្នកខ្លះថាឲ្យព្រះអង្គចូលមកជាប់គុកមកល្អហើយខ្ញុំទៅចូលទៅជាប់គុកណាវាមិនដែលលួចទីផងមិនដែលលក់ផងមិនដែលបានលុយនឹងផងហើយមកឲ្យខ្ញុំទៅចូលគុកទៅទេមិនអាហ្នឹងខ្ញុំសូមឆ្លើយសំណួរទី1របស់លោកគួងអរគុណណាទី2អានឹងមិនព្រះអង្គចូលមកខ្ញុំបានពន្យល់ហើយមូលហេតុជាមូលដ្ឋាននៃការត្រឡប់មកវិញរបស់ខ្ញុំប៉ុន្តែលោកគួងខ្ញុំសូមជម្រាបរឿងមួយនៅមានម៉ោងតិចទេលោកគួងប្រហែលជាស្គាល់ឪពុកខ្ញុំហើយបើលោកគួងស្គាល់ឪពុកខ្ញុំគេហៅថា The Changing Prince ព្រះអង្គម្ចាស់ដែលដូរផ្លាស់ប្ដូរផ្លាស់ប្ដូរណាស់ម្ដងទៅឆ្វេងម្ដងអោបអាមេរិកកាំងម្ដងអោបចិនលក្ខនឹងលក្ខខ្ញុំក៏ទទួលលោកថាប៉ាប៉ាអើយប៉ាប៉ា The Changing Prince នេះវាយ៉ាងម៉េចទៅលោកឆ្លើយមកវិញជាភាសាបារាំងលោកថាកូនណាអើយ Il n'y a que les imbéciles qui ne change pas មានតែមនុស្សល្ងើពកថ្ងាស់ទេដែលមិនដូរម្ល៉េះហើយហើយលោកបន្ថែមទៀតថាកលៈទេសៈវាដូរវាកលៈទេសៈវាដូរឲ្យមិនឲ្យប៉ប៉ាដូរនយោបាយហ្មងណែខ្ញុំចង់យកព្រះអង្គការនេះជម្រាបលោកគួងថាខ្ញុំដូរមានតែខ្លះទីសួរខ្ញុំតាព្រះអង្គចេញព្រះអង្គចូលដូចភ្នែកបន្ទូលអញ្ចឹងខ្ញុំថាកុំថាដូចភ្នែកបន្ទូលតែខ្ញុំចេញខ្ញុំចូលដូចម្ទេះអញ្ចឹងវាគ្រាន់បើជាងបន្តិចកលៈទេសៈវាដូរគេទម្លាក់ខ្ញុំរួចទៅគេចង់ចាប់សហការីខ្ញុំដាក់គុកលក្ខនឹងលក្ខលោកមិនអោយខ្ញុំមាននយោបាយផ្លាស់ប្ដូរតាមកលៈទេសៈយ៉ាងដូចមួយដេចបានទី1ទី2ខ្ញុំសូមជម្រាបមិនចាំបាច់លោកគួងសួរទេពីរឿងខ្ញុំចូលមកនេះខ្ញុំគ្មានបំណងបំបែកគណៈបកប្រជាធិបតេយ្យទេជាពិសេសខ្ញុំនឹងហើយជាអ្នកប្រជាធិបតេយ្យអៃដាំសំរាំងស៊ីនៅជាមួយខ្ញុំអៃដាំកឹមសុខាក៏នៅជាមួយខ្ញុំដែរខ្ញុំសូមជម្រាបលោកគួងហើយការចូលមកវិញនេះมันមានគណៈបកប្រជាជនឲ្យលុយខ្ញុំទេអា Facebook វាបាននិយាយមែនថាខ្ញុំបាន5លានពីសម្ដេចហ៊ុនសែនបើខ្ញុំបាន5លានមែនប្រហែលជាមិនជាគេចាំដល់ពេលហ្នឹងខ្ញុំអត់បានទេ5លានអីពីគណៈបកប្រជាជនហើយភ្លើងខៀវភ្លើងបៃតងភ្លើងក្រហមអីខ្ញុំមិនដែលបានទេក៏ប៉ុន្តែខ្ញុំបានជម្រាបហើយខ្ញុំយល់ថាមានតែខ្ញុំតាមព្រះរាជអូវាទដ៏ត្រឹមត្រូវនៃសម្ដេចតាសម្ដេចទួតជាទីសក្ការៈនៃយើងប៉ាម៉ែប្រមូលកម្លាំងជាតិឲ្យទៅជាកម្លាំងអ្នករាជនិយមឲ្យទៅជាកម្លាំងនយោបាយជាតិបូកគ្នាដើម្បីដោះស្រាយបញ្ហាបូកគ្នាជាមួយគណៈបកប្រជាជនបូកគ្នាជាមួយគណៈបកប្រជាជនបើឲ្យថាគណៈបកប្រជាជន
ហើយលោកចង្អុលមកគណៈបកប្រជាជនដឹកនាំដោយសម្ដេចហ៊ុនសែនថែមទៀតសមិតារាជរាជហ្វ្រីអេស៊ីអានឡើងវិញមើលចាក់ហើយចាក់ទៀតឡើងវិញមើលមួយណែទី2នេះខ្ញុំសូមឆ្លៀតឱកាសហ្នឹងហើយថាចង់និយាយទេអាយដាមសំរងស៊ីអាយដាមកឹមសុខាខ្ញុំធ្លាប់ស្គាល់លោកណាលោកណាហួយអាយដាមសំរងស៊ីឪពុកខ្ញុំស្គាល់គ្នាយូរណាស់ហើយតាំងពីឆ្នាំ1991អីលាក់នឹងលាក់នឹងលាក់មកម្ល៉េះបើថ្ងៃណាមួយលោកយល់ថារួបរួមគ្នាក្នុងក្របខ័ណ្ឌរបបយើងសប្តាហ៍ថ្ងៃនេះសូមស្វាគមន៍ដោយកក់ក្តៅបំផុតដូច្នេះព្រះអង្គចង់មានបន្ទូលថាគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយអាដាមសំរងស៊ីនិងអាដាមកឹមសុខានឹងបើសិនជាបានកាន់រដ្ឋាភិបាលទៅនឹងមិនលើកស្ទួយរបបប្រជានិយមទេទេខ្ញុំអត់និយាយជុំទេក៏ប៉ុន្តែខ្ញុំគាត់ឲ្យចង់សួរសិនថាអាដាមសំរងស៊ីអាដាមកឹមសុខាដែលខ្ញុំស្នើលោកយូរណាស់ហើយថានៅក្រៅធ្វើអីចូលមកអាយដមកឹមសុខាគាត់ឆ្លើយមកថាអានេះជានយោបាយចាញ់របស់គាត់ប៉ុន្តែខ្ញុំកុំនិយាយអារឿងអតីតកាលខ្ញុំឃើញគាត់ចូលមកហើយឥឡូវហ្នឹងហើយសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហ៊ានងើបទៅសេចក្ដីហិនសរសើរអាយដមកឹមសុខាដែលបានតំណែងអនុប្រធានទី1នៃរដ្ឋសភាទៀតនោះណាចូលហើយលោកហើយមកលហើយហួយមានតាណាគេនិយាយទេសួរថាលោកឯងបានលុយពីភ្លើងខៀវភ្លើងក្រហមបៃតងអីពីគណៈបកប្រជាជនទេដែលលោកចូលនឹងយូរណាស់ហើយមិនបានចូលប្រហែលជាបានលុយពីគេខ្លះហើយបានជាចូលនឹងអត់មានតាណាសួរសោះលោកហើយព្រះអង្គហើយព្រះអង្គមកលហើយដែលខ្ញុំចង់និយាយមានតែការបោកគ្នាខ្មែរទាំងអស់គ្នាដោយកាលខ្ញុំធ្វើនាយករដ្ឋមន្ត្រីទី1ណាលោកចាំនេះអត់មានទេប្រឆាំងអត់មានទេគាត់តែគណៈបមូលីនការតែម្នាក់ក៏មានកៅអីអង្គុយដែរនៅក្នុងរដ្ឋាភិបាលចម្រុះមិនទាំង3ភាគីទៀតចាក់តុភាគីដើម្បីរួមគ្នាក្នុងការដោះស្រាយបញ្ហាជាតិតាមស្ដាប់ទៅព្រះអង្គមានន័យថាការដែលព្រះអង្គយាងចូលមកកាន់ឆាកនយោបាយនេះវិញគឺថាដើម្បីពង្រឹងពង្រួមពង្រួមជាមួយនឹងគណៈបកប្រជាជនហើយដើម្បីការពាររបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនេះក៏ប៉ុន្តែបើសិនជាងាកទៅច្បាប់រដ្ឋធម្មនុញ្ញវិញខ្ញុំទូបង្គំសូមអានមាត្រា1មាត្រា1គេចែងថាប្រទេសកម្ពុជាជាព្រះរាជាណាចក្រដែលព្រះមហាក្សត្រទ្រង់ប្រតិបត្តិតាមរដ្ឋធម្មនុញ្ញនិងតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបកព្រះរាជាណាចក្រកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យសន្តិភាពអព្យាក្រឹតអចិន្ត្រៃយ៍និងមិនចូលបក្សសម្ព័ន្ធដូច្នេះទូលបង្គំបើផ្អែកទៅលើមាត្រា1នៃរដ្ឋធម្មនុញ្ញនេះគឺគណៈបកណាក៏ដោយចុះឲ្យតែចូលមកកាន់រដ្ឋាភិបាលឈ្នះឆ្នោតនិងធ្វើតាមរដ្ឋធម្មនុញ្ញនេះនិងធ្វើឲ្យប្រទេសកម្ពុជាជាព្រះរាជាណាចក្រដែលមានព្រះមហាក្សត្រដូច្នេះគណៈបកណាក៏ដោយក៏អាចធ្វើឲ្យមានប្រទេសកម្ពុជាជារាជាណាចក្របានដែរមិនចាំបាច់តែគណៈបកស៊ុនសិនពេជ្រឬគណៈបកប្រជាជនកម្ពុជាឯណាល្អណាស់មួយខ្ញុំសូមជម្រាបថាបើលោកខ្មែរដូចខ្ញុំចឹងចង្ក្រានណាលោកណាបើចង់ដាំបាយបានវាតលមានអាមុំ3ហ៊ានអាមុំ2បើមិនផ្អើលើកពុបខានខានដាំបាយឡើយហើយមកហើយខ្ញុំគ្រាន់តែមានយោបល់ថាបើសិនជាគណៈបកសង្គ្រោះជាតិចូលមកធ្វើជានុមមុំទី3មកប្រហែលជាអាការដាំបាយខ្មែរនឹងវាលឿនវាឆាប់ឆ្អិនក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រវត្តិសាស្ត្របានដឹងថាមានតែខ្ញុំអាយាយគាត់មុនណានិយាយពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយនៅខ្ញុំចាប់ដៃគ្នានៅវៀងចន្ទនាំមកវិញនៅរបបរាជានិយមអាស្រ័យធម្មនុញ្ញនេះมันមានតែមាត្រាមួយទេមានមាត្រាដទៃទៀតហើយមាត្រាមួយនិយាយថាស្ដេចព្រះករុណាព្រះមហាក្សត្រកាន់ព្រះមហាក្សត្រ
សោយរាជក៏ប៉ុន្តែមិនកាន់អំណាចទេណាលោកណាដូច្នេះហើយដូច្នេះហើយខ្ញុំហើយនឹងគណៈបកប្រជាជនគណៈបកប្រជាជនហើយនឹងខ្ញុំដែលបានចាប់ដៃគ្នានាំមកវិញនៅរបបប្រជានិយមអាស្រ័យធម្មនុញ្ញខ្ញុំយល់ថាមានទួលនីតិជាប្រវត្តិសាស្ត្រដើម្បីថែរក្សារបបនេះឲ្យបានគង់វង្សដោយចែកក្នុងរដ្ឋធម្មនុញ្ញហើយខ្ញុំសូមរំលឹករដ្ឋធម្មនុញ្ញខ្ញុំចូលប្រឡូកដែរនៅពេលនោះពុះអ្នកឈ្នះឆ្នោតនោះគេបានចែកថាមានចំណុច2ដែលពុំអាចនឹងកែបានជាដាច់ខាតរបបប្រជាធិបតេយ្យសេរីពហុបកនិងរបបរាជានិយមអាស្រ័យធម្មនុញ្ញនេះធ្វើអីកែចោះវាលែងតែចំណុច2នេះដែលយើងប៉ះអត់បានទេម្ល៉េះហើយខ្ញុំយល់ថាកណាយើងសម្រាប់ថាមានតែគណៈបកមួយមានអីអានោះបើរៀសលោកជ្រើសរើសគណៈបកសង្គ្រោះជាតិអញ្ជើញមកប៉ុន្តែមកដល់ពេលនេះខ្ញុំគ្រាន់តែយល់ថានេះយើងខ្ញុំជាចន្ទុលដូចចង់មានប្រសាសន៍ថាបណ្ដោះអាសន្នក៏បាននៃរបបរាជានិយមអាស្រ័យធម្មនុញ្ញដែលយើងមកអរគុណបងឥឡូវនេះយើងបានភ្ជាប់ឡើងវិញហើយជាមួយនឹងលោកសវណ្ណគិរីលោកសវណ្ណពីខេត្តរតនគិរីបាទសូមជឿនលោកសវណ្ណបាទខ្ញុំនិយាយសួរលោកចន្ទមត់បាទចាខ្ញុំសូមក្រាបថ្វាយអង្គមពីចង្ងាយជំរាបសួរជំរាបសួរបាទខ្ញុំសវណ្ណប៉ុន្តែខ្ញុំកាណាខ្ញុំសូមអរបាយតោះពីចង្ងាយខ្ញុំចង់សួរតែផងថាអត់មានលោកគេលោកគេអត់មានអត់មានអីបាទខ្ញុំស្ដាប់មិនទាន់អត់មានអីលោកអត់ព្រះអង្គថាអត់មានលោកគេចុះពីស្ថានការហ៊ុនបាច់នៅពលស្ដៀនថាព្រះអង្គបានលុយប្រមាណអត់សំណួរតែប៉ុណ្្នឹងឯងលោកបាទបាទអរគុណជប់សិនខ្ញុំឆ្លើយភ្លាមសូមលោកអាណិតមេត្តាហ្វុនស៊ីងពេជ្រនៅក្បាលស្ពានមិនមែនគំនិតរបស់ខ្ញុំដែលលក់ទេគឺគំនិតរបស់អ្នកដតីហើយខ្ញុំបានរៀបចំគណៈកម្មាធិការមួយដើម្បីនឹងលក់ទីស្នាក់ការនេះហើយអ្នកដែលទិញគំព្រះមេត្តាគំចេញគាត់មេត្តាគំចេញឈ្មោះគាត់នៅតាមវិទ្យុអីខ្ញុំឲ្យគាត់សរសេរសំបុត្រមួយបញ្ជាក់ច្បាស់ជាលេខអក្សរផ្ញើទៅតុលាការឋានរដំរណរិទ្ធអត់មានលូកដៃលូកជើងនៅក្នុងរឿងលក់ទីស្នាក់ការនេះទេគាត់ហ៊ានសេសបុតនេះផ្ញើទៅតុលាការក៏ប៉ុន្តែខ្ញុំជឿថាតុលាការប្រហែលជាមិនឯករាជ្យទេបើតុលាការឯករាជ្យណាលោកណាប្រហែលជាខ្ញុំមិនត្រូវគេកាត់ទោស18ខែដោយអត់កំហុសសោះនោះទេទី1ទី2អ្នកច្បាប់ខ្មែរនៅបរទេសនៅអូស្ត្រាលីជាពិសេសលោកបានសរសេរមកវិញដែលកាត់ខ្ញុំលើច្បាប់គេហៅថា abus de confiance គឺការរំលោភនៅសេចក្តីទុកចិត្តនេះគេអនុវត្តនៅលើតែអចលនៈវត្ថុទេហេចលនៈវត្ថុចលនៈវត្ថុរីឯដីធ្លីជាអចលនៈវត្ថុយកច្បាប់នេះមកអនុវត្តអត់បានអាស្រ័យហេតុនេះហើយបានលោកអើយខ្ញុំនរោត្តមរណរិទ្ធចេះតែនិយាយហើយនិយាយទៀតថាបើសិនជាយើងជាប់ខ្ញុំសុំឲ្យទាំងអស់គ្នានៅក្នុងនោះព្រះមហាក្សត្រលក្ខនឹងលក្ខគោរពនៅការបែងចែកអំណាចនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងដែលបានចែងថាអំណាចមាន3អំណាចនីតិប្រតិបត្តិនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការហើយខ្ញុំដើម្បីឲ្យការធានាដល់ជនក្រីក្រនេះដែលគេយកដីយកធ្លីអត់ឈប់អត់ឈរនេះត្រូវមានការការពារដោយច្បាប់កម្ពុជាគឺរដ្ឋធម្មនុញ្ញមានន័យថាថ្ងៃណាបើតុលាការយើងឯករាជ្យខ្ញុំចង់ឃើញចៅក្រមទាំងអស់លៀលែងមុននឹងកាន់តំណែងពីសមាជិកភាពនៃគណៈបកនយោបាយគ្រប់ទាំងអស់អរគុណព្រះអង្គយើងមានពេលវេលាខ្លីណាស់ហើយខ្ញុំអរគុណខ្ញុំ
ចង់សួរសំណួរមួយទៀតតកតងទៅនឹងរឿងផ្ទៃក្នុងរបស់គណៈបព្វហ្វុនស៊ីនហ្វិចដដែលហ្នឹងដោយព្រះអង្គបានជ្រាបហើយគេតែងតែសួរមកអំពីរឿងការលក់អាគារលក់ទីស្នាក់ការគណៈបព្វហ្វុនស៊ីនហ្វិចហ្នឹងព្រះអង្គបានឆ្លើយទៅវិញថាមិនពិតទេមានការបោកប្រាស់ទេហើយកាលនោះតួឯកសំខាន់គឺលោកញឹកប៊ុនឆៃមកដល់ពេលនេះតើព្រះអង្គមានការទុកចិត្តលើលោកញឹកប៊ុនឆៃប៉ុណ្ណាដែរខ្ញុំសូមជម្រាបថាខ្ញុំឆ្លើយតែចំពោះករណីគុលស្ពានដែលលោកតាមួយលោកសួរមកពីរតនគិរីនោះក្រោយពីខ្ញុំទៅថាគេទៅចុះហើយលោកជ្រាបឲ្យគេនោះគេណាលក់ទីស្នាក់ការតតតទាំងអស់ក៏ប៉ុន្តែអត់ឃើញមានតឡាការណាកាត់ទេលោកអើយ1 2សូមជម្រាបមហាអកុសលគណៈបព្វហ៊ុនសិង្ហពេជ្រដែលខ្ញុំត្រឡប់មកដឹកងំនេះអត់មានទីស្នាក់ការនៅភ្នំពេញទេព្រះអង្គអើយអាមួយនោះនៅផ្លូវជាតិលេខ6អាលក់បាត់ទៅហើយដល់តែមកយកអាមួយទៀតឮថារបស់កូរ៉េរបស់គេទេខ្ញុំរហើយវេទនាណាស់លោកអើយលក់អាធំធំធំប្រហែលទិញអាបើវេទនាបែបហ្នឹងហេតុអីព្រះអង្គមានការទុកចិត្តឲ្យព្រះអង្គទទួលយកតំណែងហ្នឹងវិញបងពីព្រោះជាតិយើងវាវេទនាជាងអាខ្ញុំហ្នឹងទៀតកសាយមួយកុំចេញឈ្មោះគាត់ទៀតគាត់ថាពីព្រះអង្គធ្លាប់នៅកន្លែងធំដល់ព្រះអង្គនៅកន្លែងទូចឹងព្រះអង្គមិននេះទេព្រះអង្គមិនទៅខ្ញុំឆ្លើយគាត់វិញផ្ទះខ្ញុំទូចមែនប៉ុន្តែគេចំណាំតែនិយាយថាទូចចាប់ផ្ទះកុំអោយតែទៀងទៀតចិត្តចាប់ផ្ទះប៉ុន្តែខ្ញុំឆ្លើយគាត់ថាខ្ញុំសប្បាយណាស់នៅផ្ទះហ្នឹងបើខ្ញុំប្រៀបធៀបខ្លួនឯងទៅនឹងប្រជានរាស្ត្រខ្មែរតំយកផ្ទះទៅប្រចាំអ្នកខ្លះប្រចាំក៏ឆ្កែទៀតលក់ឆ្កែមកធ្វើបាតកម្មបងលក់ឆ្កែមកធ្វើបាតកម្មហើយមានប្រចាំមកឆ្កែទៀតដូច្នេះហើយផ្ទះខ្ញុំប៉ុណ្ណឹងណាខ្ញុំសប្បាយណាស់រួចលោកចាំតបអាណិតមេត្តាសួរខ្ញុំថាបើព្រះអង្គចឹងហើយព្រះអង្គមកទៅអីខ្ញុំគ្រាន់តែឆ្លើយខ្ញុំសង្ឃឹមអាការសង្ឃឹមមួយនេះអាស្នេហាក៏សង្ឃឹមស្អីក៏សង្ឃឹមដែរសង្ឃឹមថាក្រែងលោកតែយើងចេះរួបរวมគ្នាទៅយើងមានលទ្ធភាពយើងអាចនឹងដោះស្រាយបញ្ហាជូនជាតិបើវាមិនបាន 100% ទេកុំឆ្នាំក្រោយបើសិនជាខ្ញុំជាប់ឬក្រោយឆ្នាំ2018កុំហៅខ្ញុំមក RSA ថាព្រះអង្គបាននិយាយថាម៉េចឥឡូវវាអត់អញ្ចឹងបើខ្ញុំបានតែ 50% ក៏ខ្ញុំយកដែរព្រះអង្គមានបច្ចុប្បន្ន71ព្រះវស្សាហើយទូលបង្គំចង់សួរបែបនេះថាខាងថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាក៏ភាកច្រើនមានវ័យចាស់ចាស់ហើយហើយគណៈបកប្រជាជនកម្ពុជាបានត្រៀមខ្លួនហើយបានបញ្ជ្រាបកូនចៅសកលក្រោយនឹងដើម្បីឲ្យមកចូលជាអ្នកថ្នាក់ដឹកនាំត្រៀមខ្លួនថ្នាក់ដឹកនាំហើយទូលបង្គំចង់សួរថាតើខាងបរិយាជវងវិញខាងព្រះអង្គផ្ទាល់វិញមានកូនចៅរបស់បរិយាជវងច្រើនណាដូចជាបុត្រាបុត្រីរបស់ព្រះអង្គម្ចាស់សត្រីវិជ្ជរាព្រះអង្គម្ចាស់នរោត្តមបុប្ផាទេវីព្រះអង្គម្ចាស់សរិយវុឌ្ឍព្រះអង្គម្ចាស់ចក្រពង្សអីជាដើមតើមានបានត្រៀមពួកបុត្រាបុត្រីក្មេងៗសកលក្រោយនឹងដើម្បីឲ្យមកចូលរួមដើម្បីជួយលើកស្ទួយរបបរាជានិយមទេប្រសាឃើញថាព្រះអង្គចង់ចូលរួមចន្ទវុឌ្ឍចន្ទបុត្រមួយល្អណាស់ទី1ស្ដេចដូចជាមិនសូវរវល់ជាតិទេលោកលោកមានបានឃើញគេប្រចាំងពីឪពុកខ្ញុំលើកទឹកទេធំផ្កាយពីដេញយួនយាមមិញជួយមើលជុំវិញមើលមានស្ដេចប្រមាណនេះយ៉ារ៉ូឥឡូវនោះក៏មិនចាញ់គ្នាប្រមាណដែរអ្នកខ្លះគេថាគេបានមួយខែ6000អ្នកខ្លះគេថាគេបានមួយខែ340លក្ខនឹងលក្ខក្នុងឋានៈកខកងអនិតមេត្តាកុំឲ្យខ្ញុំនិយាយក៏ប៉ុន្តែមូលដ្ឋាននយោបាយនៃអ្នករាជានិយមគឺនៅតាមជំនបត្តិនេះឯងពេលឪពុកខ្ញុំស្លាប់ណាលោកណា
មនុស្សរាប់លានអ្នកទូទាំងប្រជាណាចក្រកម្ពុជាដែលជុំបងចង់មានខ្ញុំចង់ជម្រាបថាបើយើងគិតតែពីព្រះរាជវង្សានុវង្សវាអត់ហក់ទៅណាឆ្ងាយទេក៏ប៉ុន្តែយើងត្រូវយកអ្វីមួយថាជាមូលដ្ឋានរបស់ជាតិមូលដ្ឋានរបស់របបរាជានិយមគឺប្រជាពលរដ្ឋអញ្ចឹងព្រះអង្គចង់មានន័យថាព្រះរាជវង្សានុវង្សសប្បាយចិត្តនឹងលោកនាយករដ្ឋមន្ត្រីបើកប្រាក់ខែឲ្យនឹងហើយមិនខ្ជិលរវល់ក្នុងកាយកាយទាំងអស់អ្នកខ្លះគេអួតផងសប្បាយចិត្តសប្បាយចិត្តខ្ញុំដឹងទេអ្នកខ្លះគេអួតថាខ្ញុំគេទិញគេឲ្យលុយខ្ញុំដើម្បីនឹងបិទមាត់ខ្ញុំរីឯនរោត្តមរណរិទ្ធខុសត្រង់នេះក្រោះថាទៅពេលដែលយើងមើលឃើញថារាជវេទនីអ្នកខ្លះគេដេកលក់ខ្ញុំដេកវាមិនលក់តែប៉ុណ្ណឹងអញ្ចឹងព្រះអង្គជាក្សត្រាម្នាក់អង្គដែលគិតគូរប្រទេសជាតិជាងព្រះរាជវង្សានុវង្សដតីទៀតហើយព្រះអង្គសង្ឃឹមច្រើនទេថាមកយាងមកវិញនេះនឹងអាចបានការទទួលគាំទ្រពីប្រជាពលរដ្ឋវិញពីព្រោះបើតាមព្រះអង្គមានបន្ទូលកន្លងមកគឺព្រះអង្គហាក់ដូចជាលើកតែអ្វីដែលជាគេដំណាលរបស់ព្រះបិតាព្រះអង្គដូចជាមិនមានចក្ខុវិស័យអីថ្មីសម្រាប់នឹងខ្ញុំយុវជនសាក្រៅខ្ញុំសូមជម្រាបខ្ញុំបានជូតខ្លះខ្លះហើយប៉ិនគ្មានលោកចន្ទបុត្រលោកមិនបានសួរខ្ញុំឲ្យច្បាស់ពីក្នុងរឿងនេះទី1ទី2ខ្ញុំយល់ថាជាការស្រួលពេកហើយបើសិនតែនិយាយតែយកតែឈ្មោះឪពុកយកមកប្រើវាស្រួលពេកហើយគេបោះឆ្នោតឲ្យហើយវាដូចជាស្រួលពេកហើយមានអ្នកខ្លះគេយកឈ្មោះឪពុកគេប្រើដែរប៉ុន្តែវាសូនកាប់អីទៅរីឯខ្ញុំសង្ឃឹមថាខ្ញុំមានលទ្ធភាពនឹងដោះស្រាយបញ្ហាជាតិជូនជាតិជូនអ្នកក្រីក្រនៅក្នុងនោះមានអ្នករាជនិយមអ្នកសិហាមនិយមខ្ញុំសង្ឃឹមអាហ្នឹងយុទ្ធសាស្ត្រខ្ញុំមានសិស្សយុវជនសកលក្រោយដែលកើតឡើងក្រោយ7មករានេះវិញល្អណាស់ល្អណាស់មានតែ2នាទីគត់បងខ្ញុំសូមឆ្លើយក្នុងរយៈតែ2នាទីខ្ញុំត្រូវការតែ1នាទីផងពេលដែលខ្ញុំយកមេដៃណាលោកណា4000ហ្នឹងណានៅក្នុងនោះណាក្នុង7400ជាងហ្នឹងយុវជនយុវនារីច្រើនជាងអ្នកចាស់ទៀតអ្នកកសាចំណាំតាញីលេងឬក៏គេមើលងាយខ្ញុំថាគណៈបកសម្ដេចក្រុមព្រះសិលគណៈបកជាគណៈបកនឹងចាស់ចាស់មិនមែនទេលោកគ្រប់មជ្ឈដ្ឋានគ្រប់មជ្ឈដ្ឋានទាំងអស់យុវជនយុវនារីច្រើនណាស់ដែលជាស្រឡាញ់របបហ្នឹងហើយនៅក្នុងក្របខ័ណ្ឌខ្ញុំមិនទាន់ដឹងហ្វុនជីបិចប្រកាសប្រយ៉ាងម៉េចទេប៉ុន្តែក្របខ័ណ្ឌគណៈបករបស់ខ្ញុំហើយខ្ញុំនឹងនាំពួកនេះជាចន្ទុលមើលលោកគិតតែមនុស្ស71ឆ្នាំសក់សផងទៅណារួចអនាគតនិរន្តរភាពនៃរបបនយោបាយគឺថិតនៅលើយុវជនយុវព្រះអង្គមួយម៉ាត់ចុងក្រោយទេព្រះអង្គព្រះអង្គសង្ឃឹមថាបើសិនជាមានការបោះឆ្នោតឆ្នាំ2018ខាងមុខព្រះអង្គនឹងបានប្រមាណកៅអីខ្ញុំមិនដែលទេមិនដែលវាតម្លៃសោះពីព្រោះរឿងបោះឆ្នោតនេះខ្ញុំនិយាយហើយនិយាយទៀតគឺវាថិតនៅលើអ្នកបោះឆ្នោតអញ្ចឹងសូមឲ្យអ្នកបោះឆ្នោតសម្រាប់ចិត្តចាស់នៅពេលដែលបានស្ដាប់កិច្ចសម្ភាសន៍នេះបាទអញ្ចឹងខ្ញុំប្រគុណសូមអរប្រគុណព្រះអង្គហើយនិងអរគុណលោកអ្នកស្ដាប់ទាំងអស់ដែលបានតាមដានស្ដាប់កម្មវិធីរបស់យើងបាទកម្មវិធីនៅពេលនេះចប់តែត្រឹមនេះបាទសូមអរគុណសូមជម្រាបលា